បាទសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកជួបជាមួយខ្ញុំបាទម្ដងទៀតហើយបាទថ្ងៃនេះគឺខ្ញុំនឹងធ្វើតាមអ្វីដែលបងប្អូនតែងតែ comment ហើយធ្វើការសាកសួរមកខ្ញុំបាទណាបងប្អូនទាំងគ្នាបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងធ្វើវីដេអូបង្ហាញទៅដល់ពុកម៉ែបងប្អូនពីរបៀបនៅក្នុងការ link card ជាមួយទៅនឹងPayPal ណាបាទអញ្ចឹងបងប្អូនមួយចំនួនគឺគាត់ឆ្ងល់ថាការ link card ធនាគាររបស់យើងឬក៏ដែលគេហៅថា Visa card ឬក៏ Master card ហ្នឹង link ជាមួយ PayPal ហ្នឹង link របៀបម៉េចបាទថ្ងៃនេះគឺខ្ញុំនឹងធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនឲ្យបានច្បាស់តែម្ដងបាទអញ្ចឹងមុននឹងទៅដល់ការបង្ហាញសូមបងប្អូនជួយចុច Subscribe លើ Channel ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបាននូវវីដេអូថ្មីៗពាក់ព័ន្ធទៅនឹងការ Make Money Online ឬក៏របៀបនៃការចុចឈ្មោះរកលុយជាមួយទៅនឹងកម្មវិធីរបស់ខ្មែរយើងឬក៏កម្មវិធីរបស់អញ្ចឹងមុនដំបូងគឺយើងត្រូវតែធ្វើការមុននឹងធ្វើការ link card ជាមួយទៅនឹង Master card ណាបងប្អូនត្រូវតែមាន Master card ណាអញ្ចឹងបងប្អូនតែមាន Master card ណាអញ្ចឹងបងប្អូនដែលមិនមាន Master card ទេបងប្អូនអាចប្រើវិញណាបាទយើងវិញការបង្កើតនៅគណនី Master card វិញក៏បានដែរបាទអញ្ចឹងយើងចូលមកមើលនៅការគណនីវិញរបស់យើងតែម្ដងបាទអញ្ចឹងនៅក្នុងបងប្អូនពេលដែលបងប្អូនចង់ធ្វើការបង្កើតជាមួយទៅនឹងគណនីវិញ Master card ណាបងប្អូនអរគ្នាបាទធ្វើការ connect ជាមួយទៅនឹងធ្វើការ link Master card អញ្ចឹងបងប្អូនត្រូវតែមានទឹកប្រាក់នៅក្នុងវិញណាគឺយើងមានយ៉ាងតិចបំផុតគឺត្រឹម$5នៅក្នុង Master card របស់ក្នុងវិញរបស់យើងណាអូខេនេះគឺជាទឹកប្រាក់នៅក្នុងគណនីវិញរបស់ខ្ញុំបាទអញ្ចឹងខ្ញុំនឹងសូមធ្វើការបង្ហាញទៅដល់ការរបៀបនៅក្នុងការ link card តែម្ដងបាទចឹងយើងចូលមកកាន់ទម្រង់នេះគឺយើងអាចធ្វើការចូលមកកាន់លក្ខណៈជាទូរស័ព្ទដៃក៏បានឬក៏អាចចូលទៅកាន់ជាលក្ខណៈ desktop ក៏បានបាទបើសិនជាយើងចូលជាលក្ខណៈទូរស័ព្ទដៃបងប្អូនចូលមកកាន់កន្លែងត្រី3នេះមកបាទបន្ទាប់មកបងប្អូនយកដោះ tick ដងនេះណាបងប្អូនគ្នាបាទដោះ tick ពាក្យថា desktop site ហ្នឹងមកបាទអញ្ចឹងវានឹងចេញទៅជាទម្រង់ទូរស័ព្ទក្នុងបែបនេះណាបងប្អូនគ្នាបាទចឹងយើងធ្វើការដូរវាដើម្បីឲ្យងាយស្រួលនៅក្នុងការ link គឺយើងអាចដូរទៅជាទម្រង់ desktop ណាបាទអញ្ចឹងការនៅក្នុង PayPal របស់ខ្ញុំគឺមានចំនួន10សេនបាទអញ្ចឹងខ្ញុំសូមដូរធ្វើជាប្រភេទ desktop site ដើម្បីធ្វើការបង្ហាញទៅវាមានភាពងាយស្រួលជាងនៅក្នុងការបង្ហាញទៅដល់ពុកម៉ែបងប្អូនណាអូខេអញ្ចឹងសូមមេត្តាធ្វើការរងចាំដោយសារតែអ៊ីនធឺណិតខ្ញុំវារៀង slow បន្តិចបាទអូខេអញ្ចឹងយើងធ្វើការ zoom វាធំតិចមកបងប្អូននឹងឃើញត្រង់ចំណុចនេះពាក្យថា link card ឬក៏ bank ណាបងប្អូនគ្នាបាទអញ្ចឹងយើងចុចលើត្រង់ចំណុចនេះមកបាទអញ្ចឹងយើងធ្វើការរងចាំវាបន្តិចសិនបាទអូខេអញ្ចឹងវាកំពុងតែដំណើរការបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវាធ្វើការសាកសួរយើងណាបងប្អូនគ្នាបាទអញ្ចឹងយើងអ្វីដែលយើងត្រូវជ្រើសរើសគឺយើងជ្រើសរើសនៅមួយបាទពាក្យថា link card ណាបាទយើងពាក្យថាយកទៅ link card បាទអូខេយើងចុចយកទី1សូមការធ្វើការរងចាំអញ្ចឹងដើម្បី link card បានបងប្អូនត្រូវតែនេះដឹងនៅត្រង់ចំណុចទាំងអស់នេះណាបងប្អូនគ្នាបាទអញ្ចឹងនៅត្រង់ចំណុចទី1នេះបាទគឺចំណុចទី1គឺជាអ្វីបាទចំណុចទី1នេះគឺជាលេខកាតចំនួនដូចជាខ្ទង់ជាង10ខ្ទង់នៅក្នុងកាត Master card របស់យើងណាបងប្អូនគ្នាបាទអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញទៅដល់បងប្អូនតែម្ដងបាទនេះគឺជាគឺលេខកាតនេះលេខកាតដែលបញ្ជូនគឺលេខកាតនេះលេខកាតដែលបញ្ជូននៅខាងលើណាបងប្អូនគ្នាបាទអញ្ចឹងខ្ញុំសូមបិទបាំងឲ្យដោយសារតែនេះគឺជាព័ត៌មានបន្តខ្លួនរបស់ខ្ញុំបាទណាបងប្អូនគ្នាបាទគឺបងប្អូននៅពេលដែលបងប្អូនបង្កើតនៅ Master card មកបងប្អូនពិតជាស្គាល់ហើយត្រង់លេខត្រង់នេះណាគឺលេខបញ្ជូនខាងលើដែលលេខច្រើនណា4 10ខ្ទង់ហ្នឹងបាទបងប្អូនយកមកបំពេញត្រង់ចំណុចនេះបាទយកមកបំពេញត្រង់ចំណុចនេះបាទអញ្ចឹងមកដល់ត្រង់ចំណុចទី2បើដល់ចំណុចទី2នេះបងប្អូនត្រូវការជ្រើសរើសនៅគេសួរយើងណាគេសួរយើងថាយើងជ្រើសរើសជាលក្ខណៈ Visa card ឬក៏ Master card បាទអញ្ចឹងយើងជ្រើសរើសជាលក្ខណៈថា Master card បាទអូខេអញ្ចឹងបន្ទាប់នេះវាចេញមកត្រង់នេះហើយអញ្ចឹងត្រង់ចំណុចនេះបាទកន្លែង date នេះមកគឺជាថ្ងៃខែណាបងប្អូនគ្នាបាទដែលជាថ្ងៃខែដែលបានបង្ហាញនៅលើការរបស់យើងបាទដូចជា4ខ្ទង់លេខហ្នឹងបាទនេះបងប្អូនបាទគឺជានេះគឺលេខត្រង់ចំណុចនេះបាទនេះថ្ងៃខែត្រង់ខាងក្រោមនេះមកបាទបងប្អូននឹងឃើញហើយនិយាយរំទៅបើសិនជាព័ត៌មានផ្ទាល់ខ្លួនរបស់បងប្អូនពិតជាឃើញត្រង់ចំណុចនេះបន្ទាប់ពីខ្ញុំធ្វើការបង្ហាញណាគឺនៅខាងលើគឺលេខចំនួន4ខ្ទង់គឺលេខថ្ងៃខែរបស់យើងហ្នឹងហើយបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចទី3មកដល់ត្រង់ចំណុចទី3គឺកន្លែងនេះកន្លែងកូដនេះមកកន្លែងកូដនេះគឺជាលេខកូដចំនួនដូចជា3ខ្ទង់ណាបងប្អូនគ្នាបាទគឺជាលេខកូដ3ខ្ទង់ដែលវាមាននៅខាងក្រោយកាតអ
ចឹងបងប្អូនចុចលើពាក្យថាប្រកាប់ចុចលើប្រកាប់ការមកបង្ហាញលេខមកគឺវានឹងចេញនៅពាក្យត្រង់ចំណុចនេះណាបងប្អូនគ្នាបាទចឹងដោយសារតែរឿងពិបាកនៅក្នុងការបង្ហាញទៅដល់បងប្អូនបន្តិចដោយសារតែវានេះគឺជាព័ត៌មានសំខាន់របស់ខ្ញុំបាទគឺខ្ញុំមិនអាចធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនបាននោះទេបាទចឹងខ្ញុំគ្រាន់តែធ្វើការបង្ហាញជាលក្ខណៈគោលដើម្បីឲ្យបងប្អូនទៅយកទៅអនុវត្តផ្ទាល់ខ្លួនឯងទៅហើយព័ត៌មានផ្ទាល់ខ្លួនរបស់បងប្អូនវាទៅងាយស្រួលក្នុងការធ្វើណាអូខេចឹងយើងធ្វើការយកលេខត្រង់ចំណុចនេះបំពេញហើយបាទត្រង់ចំណុចកន្លងទី3ណាបងប្អូនគ្នាបាទចឹងបងប្អូនយកពាក្យថា link card តែម្ដងបាទចឹងខ្ញុំសូមធ្វើការបំពេញនៅព័ត៌មានរបស់ខ្ញុំសិនបងប្អូនអរគ្នាបាទអូខេចឹងនេះគឺខ្ញុំបានធ្វើការបំពេញនៅព័ត៌មានរូបខ្ញុំរបស់ខ្ញុំរួចរាល់ហើយបាទចឹងបងប្អូនចាំតាមដានមើលទាំងអស់គ្នាតើការ link card គឺវាធ្វើការកាត់ចំនួនទឹកប្រាក់យើងប្រមាណបាទពីគណនីវិញរបស់យើងណាវិញ Master card របស់យើងណាបងប្អូនអរគ្នាបាទគឺវាមិនមែនកាត់នៅក្នុងលក្ខណៈ PayPal របស់យើងទេគឺវាកាត់នៅវិញនៅ Master card យើងបាទចឹងយើងបន្ទាប់ពីយើងបានធ្វើការបំពេញរួចរាល់ហើយយើងចុចលើពាក្យថា link card តែម្ដងបាទអូខេចឹងបងប្អូនធ្វើការរងចាំគឺវាកំពុងតែដំណើរការបាទវាកំពុងតែដំណើរការបាទចឹងវាថាយើងបានលីងហើយចឹងយើងចុចលើពាក្យថាដានតែម្ដងបាទចឹងបងប្អូនអាចចូលទៅមើលបានតើវាកាត់ចំនួនទឹកប្រាក់របស់យើងប្រមាណបាទក្នុងការលីងកាតណាបងប្អូនអរគ្នាបាទចឹងបន្ទាប់ពីការកាត់វាឆែករួចរាល់ហើយលុយដែលចំនួនដែលវាកាត់ហ្នឹងគឺវានឹងធ្វើការ transfer មកឲ្យយើងវិញណាបងប្អូនអរគ្នាបាទចឹងយើងចុចធ្វើពាក្យថាដានតែម្ដងបាទអូខេចឹងទំនេះគឺបានរួចរាល់ហើយបងប្អូនអរគ្នាបាទគឺរងចាំតែការគ្នាបាទគឺរងចាំតែការ confirm ពីការពី wallet របស់ PayPal ណាបងប្អូនអរគ្នាបាទអូខេចឹងយើងបានធ្វើការស្នើការ link card ជាមួយទៅនឹង Master card របស់យើងរួចរាល់ហើយចឹងនៅពេលដែលយើងបានស្នើរួចរាល់ហើយគឺយើងនឹងអាចធ្វើការដកលុយបានជាមួយទៅនឹង PayPal វេមកចូលមកកាន់ Master card យើងតែម្ដងបាទអូខេចឹងនៅពេលដែលព័ត៌មានអីអាប់ដេតខ្ញុំនឹងធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូននៅក្រោយៗទៀតណាចឹងបងប្អូនសូមកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូអាប់ដេតថ្មីៗហើយកុំភ្លេចបើកនៅសញ្ញាកណ្ដឹងផងណាអរគុណច្រើនបាយបាយជួបគ្នានៅវីដេអូក្រោយបាយបាយ